ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី8ខែ4ឆ្នាំ2026សម្រាប់តម្លៃហាងឆេងមាសនៅព្រឹកនេះមានការកើនឡើងប្រសិនបើយើងប្រៀបធៀបតម្លៃហាងឆេងមាសកាលពីព្រឹកម្សិលមិញរីឯតម្លៃហាងឆេងប្រាក់នៅព្រឹកនេះពុំមានអ្វីកើនឡើងនោះទេសម្រាប់បងប្អូនដែលមិនទាន់បានចុចជាវឬក៏ចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយចុចជាវឬក៏ចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំដើម្បីទទួលបាននៅព័ត៌មានស្ដីពីតម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំផុសជាប្រចាំថ្ងៃសម្រាប់តម្លៃហាងឆេងមាសនៅព្រឹកថ្ងៃទី8ខែ4ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ4710ដុល្លារ1ជីតម្លៃ567ដុល្លារមួយតម្លឹងតម្លៃ5675ដុល្លារនិង1គីឡូតម្លៃ 151,316 ដុល្លាររីឯតម្លៃហាងឆេងប្រាក់នៅព្រឹកថ្ងៃទី8ខែ4ឆ្នាំ2026នេះវិញមានដូចតទៅ1អោនតម្លៃ72ដុល្លារ1ជីតម្លៃ8ដុល្លារមួយតម្លឹងតម្លៃ87ដុល្លារនិង1គីឡូតម្លៃ2343ដុល្លារសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំបាទជម្រាបជូនបងប្អូនអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងគ្នាដែលបានទស្សនានិងតាមដានយកចិត្តទុកដាក់ស្ដាប់នៅការរៀបរាប់របស់ខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់ជូនពរបងប្អូនទាំងគ្នាមានសុខភាពល្អរកទទួលទានមានបានគ្រប់គ្នាសូមអរគុណសូមជម្រាបលា